សកម្មភាពកងកម្លាំងនគរបាលនារីនៃអធិការដ្ឋានខណ្ឌមានជ័យចុះត្រួតពិនិត្យនិងរឹតបន្តឹងនៅច្បាប់ចរាចរណ៍ផ្លូវគោកនិងត្រួតពិនិត្យអាវុធជាតិផ្ទុះដោយសារដោយអនុវត្តតាមប្រសាសន៍ថ្នាក់ដឹកនាំរបស់ឯកឧត្តមឃួងស្រេងគណៈអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងជាប្រធានគណៈមេបញ្ជាការឯកភាពរាជធានីភ្នំពេញនិងជាពិសេសកិច្ចការការពារសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈជូនបងប្អូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានខណ្ឌទាំង4ក្នុងរាជធានីភ្នំពេញជាក់ស្ដែងនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2019នេះគណៈមេបញ្ជាការគណៈបញ្ជាការឯកភាពខណ្ឌមានជ័យបានអនុវត្តរដ្ឋបន្ទាំងនៃច្បាប់ចរាចរណ៍ផ្លូវគោកនិងត្រួតពិនិត្យអាវុធជាតិផ្ទុះជាប្រចាំនៅតាមដងផ្លូវនានាក្នុងមូលដ្ឋានខ្លួនគ្រប់គ្រងឲ្យមានប្រសិទ្ធភាពដើម្បីកាត់បន្ថយបញ្ហាគ្រោះថ្នាក់ចរាចរណ៍ផងនិងដើម្បីរក្សាសន្តិសុខជូនប្រជាពលរដ្ឋក៏ដូចជាអ្នកធ្វើដំណើរនៅពេលយប់ប្រឡប់និយាយរួមទៅគឺបងប្អូនប្រជាពលរដ្ឋធ្វើដំណើរតាមមធ្យោបាយនានាឆ្លងកាត់ទឹកដីខណ្ឌមានជ័យចេញចូលមករាជធានីភ្នំពេញ ឲ្យពួកគេមានសុវត្ថិភាពនិងបានយល់អំពីច្បាប់ចរាចរណ៍ផ្លូវគោកតម្រូវឲ្យអ្នកបើកបរនិងអ្នករួមដំណើរម៉ូតូត្រូវពាក់មួកសុវត្ថិភាពនិងដាក់កញ្ចក់មើលក្រោយហើយម៉ូតូត្រូវតែពាក់ស្លាកលេខនិងឯកសារឡានពាក់ព័ន្ធទៅនឹងខ្សែក្រវ៉ាត់ផងដែរដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនក្នុងបប្រតិបត្តិការត្រួតពិនិត្យនេះដោយមានការឯកភាពពីលោកពេជ្រកែវមូនីគណៈអភិបាលនៃគណៈអភិបាលខណ្ឌមានជ័យបានចាត់តាំងឲ្យលោកឌីរ័ត ខេមរុនអភិបាលរងខណ្ឌមានជ័យដឹកនាំកងកម្លាំងបញ្ជាការឯកភាពខណ្ឌមានជ័យប្រើកម្លាំងសរុបចំនួន65នាក់ក្នុងនោះមានការចូលរួមពីកងកម្លាំងនគរបាលខណ្ឌមានជ័យចំនួន20នាក់ដឹកនាំដោយលោកវរៈសេនីយ៍ទូម៉េងវិមានតារាធិការខណ្ឌមានជ័យនិងអធិការរង3រូបមានលោកសេនីតូនូទូចនិងលោកវរៈសេនីត្រីចឹមសុភ័ក្រនិងលោកវរៈសេនីតូនូទីនូទីននិងកងកម្លាំងអាវុធហັດខណ្ឌមានជ័យ8នាក់ដឹកនាំដោយលោកអនុសេនីឯកទឹមស៊ីជំនួយការអាវុធហັດខណ្ឌមានជ័យនិងកងកម្លាំងនិងកម្លាំងសណ្ដាប់ធ្នាប់ខណ្ឌបូកនឹងខណ្ឌ37អ្នកទៀតដឹកនាំដោយលោកលេងច័ន្ទសុភ័ក្ត្រាប្រធានសណ្ដាប់ធ្នាប់ចុះសណ្ដាប់ធ្នាប់ខណ្ឌបានចុះដាក់គោលដៅត្រួតពិនិត្យអាវុធជាតិផ្ទុះនិងពង្រឹងច្បាប់ចរាចរណ៍ផ្លូវគោកជាតិអកលនិងសារធាតុញៀននៅត្រង់ចំណុចមុខឃ្លាំងដែកក្រុមហ៊ុនវែងហួរលើកំណត់ផ្លូវ271ភូមិ7ស្ថិតនៅក្នុងសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យ